งรักขันธัญญะเตสารเนนะสหปัญจะสีลาวิจามะตุเตยัมเปเมยัมพันเตวิสงวิสงรักขันธัญญะเตสารเนนะสหปัญจะสีลาวิจามะตาเตยัมเปเมยัมพันเตวิสงรักขันธัญญะเตสารเนนะสหปัญจะสีลาวิจามะอนุกะหังกัตวาสีลังเตเทโนพันเตนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะเวระมณี
ខាបត្តំសម្មាទិយាមិកាមេសុមិចាចារាវិរៈមគ្គនីសិក្ខាបត្តំសម្មាទិយាមិកាមេសុមិចាចារាវិរៈមគ្គនីសិក្ខាបត្តំសម្មាទិយាមិមុសាវាទិវិរៈមគ្គនីសិក្ខាបត្តំសម្មាទិយាមិឧបសាវិរទិវិរៈមគ្គនីសិក្ខាបត្តំសម្មាទិយាមិសុរាមេរយមជ្ជបមាទេតានាវិរៈមគ្គនីសិក្ខាបត្តំសម្មាទិយាមិសុរាមេរយមជ្ជបមាទេតានាវិរៈមគ្គនីសិក្ខាបត្តំសម្មាទិយាមិอิมานิปัญจสิกขาปัตติยนิสาทุกังกัตวาอัปมาตินะนัจจกาลังสัมมาระกิตาเปงอามยพันเตเสเลนะโสเกตังยันเตเสเลนะภูกะสัมปติยเสเลนะนะภูตังยันติตัสมาเสลังวิสาทิยิអរជាបងញោមទាំងអស់គ្នាដែលមានសទ្ធាជ្រះថ្លាថ្ងៃនេះបានជួយមកវត្តចុតនារាមបរិយនយកដើម្បីធ្វើទៀនរក្សាសិលនិងភាវនាអរថ្ងៃពុទ្ធ800ខែមិថុនាឆ្នាំចសម្បត្តិសពុទ្ធសករាជ2562ត្រូវនៅថ្ងៃទី27ខែកុម្ភៈគ្រិស្តសករាជ2019រីកតិចចិត្តដាច់មួយខែទៀតដាច់ខែមួយចូលដល់ខែ2ខែ2ក៏ចិត្តដាច់ទៀតណាញោមណាចឹងយើងចូលដល់ឆ្នាំថ្មី72ខែហើយក៏ថ្មីបើថ្មីបើថ្ងៃ6ថ្ងៃ7អស់2ខែកន្លងទៅកាលវេលាជាអាយុសង្ខាររបស់យើងទាំងអស់គ្នាកាលវេលាកន្លងផុតទៅអាយុរបស់យើងក៏កន្លងផុតទៅដែរប៉ាចន្ទ្រាតែញាតិញោមពុទ្ធបរិស័ទទាំងអស់ថ្ងៃសៅរ៍ញ៉ាត់កើតមានការ200អត់មានទេសំវេងដែលលោកហៅថាសំវេងគូគឺសេចក្តីតក់ស្លុតនៅក្នុងចិត្តនិងសង្ខារនៃយើងគ្រប់គ្នាចឹងហើយខំប្រឹងធ្វើអំពើល្អធ្វើបុណ្យធ្វើទានរក្សាសិលនិងភាវនាជាពិសេសគឺធ្វើសិលញាតិញោមពុទ្ធបរិស័ទខំប្រឹងជួយមកពីទីចិត្តទីឆ្ងាយចំណាយពេលវេលាចំណាយទ្រព្យធនធានកាត់ត្រច
ជាកាត់ក្តៅយល់មកខែនេះជាខែតិចជិតយើងពុទ្ធបរិស័ទទាំងអស់ក៏សុខភាពមិនសូវល្អតាំងតែមិនចាញ់នៅឧបសគ្គគ្រប់យ៉ាងនោះទេគឺញាតិយើងពុទ្ធបរិស័ទបានជំនះហើយមកធ្វើទៀនរក្សាសិលនិងភាវនាតាមសទ្ធាជ្រះថ្លារៀងរៀងខ្លួនខ្ញុំសូមអនុមោទនាត្រេកអរចំពោះបុណ្យកុសលញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាដែលមានសទ្ធាជ្រះថ្លាធ្វើបំពេញតាំងពីយូររហូតមកដល់សពថ្ងៃនេះរូបនេះជារូបព្រះឬក៏រូបអីញោមទីកូនណិតបានព្រះស្រីយើងញោមប្រោធម្មបានព្រះលក្ខណៈប្រាណាធម្មបានព្រះដោយតែគ្រឿងច្រើនមើលតតែញោមកុំអត់មើលស្រាប់ព្រះទី2អលង្ការពេជ្រខ្លួនយ៉ាមានអីទៀតបណ្ឌិតបកកែដូចព្រះបងហ្នឹងហើយអលង្ការពេញខ្លួនហ្នឹងហើយសពះហ្នឹងហើយមានស្អីដាក់សពអីសពស្អីតលាក់មកនេះស្អីដាក់ពីមុខកែសអីដែរមានហ្នឹងហើយមានក្បាត់ចកេះតលាក់មកក្រមមានក្បាត់ដៃក្បាត់ខាងអាហ្នឹងមិនដឹងថាប្រាក់ខាងប្រទេសណាទេវាគាត់ដឹងទេចិត្តខាងព្រះសម្មាសម្ពុទ្ធអត់ដើរសពះទេមានតែភាពលៀបចាញ់មាននឹងឲ្យពោអីទេណែឡើយមានតែយើងប្រងណាថាមិនព្រះឡើយយើងណាថាខ្ញុំកណាក៏ថាមិនមែនដែរព្រោះអីព្រះសម្មាសម្ពុទ្ធមិនដើរលើកដៃសពះហើយមិនដើរទ្រង់គ្រឿងទេអានេះមានទេពធីតាមានទេពធីតាទីយើងផ្សេងផ្សេងទៀតយើងថាព្រះឬអត់មើលស្គាល់ព្រះផងមើលរូបបាយគុំព្រះរាល់ថ្ងៃមើលស្គាល់ព្រះមែនទេព្រះសម្មាសម្ពុទ្ធដើរស្ពះទេមានភាពនីចាញ់មីជូនពោសំដែងពុទ្ធចក្រទៅស្អីយោអូហើយយោអ្នករើសយោមកឲ្យស្គាល់ព្រះអត់មុនហ្នឹងមុនយោមកដាក់វត្តតាតែចិត្តយោណាចិត្តយោស្គាល់ខ្លួនឯងថាម៉េចតែព្រះឬក៏យោព្រះហ្នឹងបានគាត់សុំកូនយោមកហ្នឹងហើយចំណានក៏យោមកបានជាអាត្មាសួរហ្នឹងមិត្តត្រីហ្នឹងបងពីព្រោះចង់ដឹងថាយើងស្គាល់ព្រះឬអត់ហើយស្គាល់ប៉ុណ្ណាហើយយើងហើយយើងថ្វាយគុំព្រះស្ទើររាល់ថ្ងៃឃើញព្រះស្ទើររាល់ថ្ងៃធ្វើបុណ្យជាមួយព្រះស្ទើររាល់ថ្ងៃតែស្គាល់ព្រះប៉ុណ្ណាហើយយើងមកហ្នឹងហើយប្រកែកមិនមែនពោតសត្វទេយើងមើលទាំងអស់គ្នាមិនមែនថាយើងថាខុសទៅបាបយើងថាត្រូវទៅបុណ្យរៀងការទាំងពីរខុសហើយនឹងត្រូវណាហើយបើអត់មានខុសមានត្រូវទេយើងមិនអាចរៀនបានទេហើយញោមអញ្ចឹងយើងរៀនទាំងអស់គ្នារៀនការទាំងពីរការមើលការពិចារណាការសិក្សារបស់យើងអញ្ចឹងយើងមើលរូបហ្នឹងទី1យើងឃើញប្រកែកយើងឃើញប្រកាសដោយព្រះអង្គអូប្រកាសដោយព្រះហើយបានតែជាអត់ដូចនួងប្រសពភ្នំភ្នំសក់ហ្នឹងដោយព្រះទេញោមណាប៉ុន្តែមានប្រមាណជាន់ភ្នំសក់ហ្នឹង3ជាន់ជួព្រះយើងមានមួយជាន់3 4 5 3ប្រកាសហ្នឹងភ្នំសក់ហ្នឹងស្រៀងនឹងព្រះហើយមាន3កលៈហើយព្រះហើយយើងត
ធ្លាប់គ្រប់បូជាជារាជនាបត្ររបស់ខ្មែរផងជារាជនាបត្ររបស់ថៃផងដែលយើងស្គាល់ហ្នឹងគឺថាមាន2ខ្លះមាន3ខ្លះអញ្ចឹងយកចឹងអត់យកនោះព្រះអង្គធំព្រះអង្គស្ពាន់ហ្នឹងឃើញមាន3ហ៎3កលៈហើយព្រះអង្គឈើឃើញមានតែ2អញ្ចឹងអង្គឈើខ្មែរព្រះអង្គថៃហ្នឹងគឺព្រះអង្គស្ពាន់ហ្នឹងគឺថាមាន3កលៈណាយល់មកហើយព្រះអង្គឈើនិងព្រះអង្គតូចតូចហ្នឹងគឺរាជនាបត្រខ្មែរយើងមាន2កលៈប៉ុន្តែរាជនាបត្រខ្មែរយើងកាលពីសម័យបុរាណសម័យអង្គរគឺរាជនាបត្រដូចថៃចឹងដែរណាយល់មកតែគឺរូបព្រះនិងអង្គរវត្តហ្នឹងគឺថារាជនាបត្រទៅតាមសម័យមួយមួយហ្នឹងមានការកែប្រែណាយល់មកអញ្ចឹងផ្ដួងសក់ហ្នឹងយើងថាដូចព្រះអញ្ចឹងចំពោះរូបដែលនៅហ្នឹងឬតុកចំពោះហ្នឹងហើយចំពោះប្រការប្រការដូចព្រះអត់អត់ជាប្រការអត់ដូចព្រះទេណាយល់មកប្រការហ្នឹងមានអីឬក៏យ៉ាងម៉េចគ្រឿងតាការឬតាតាអូហាក់ដូចជាពាក់គ្រឿងអលង្ការយល់មកគ្រឿងអលង្ការណាហាក់ដូចជាពាក់គ្រឿងអលង្ការនឹងខុសពីព្រះរបស់យើងដែលយើងធ្លាប់ស្គាល់ខាងក្រោមមួយទៀតនៅស្រោងកមានខ្សែកច្រើនណាស់យល់មកពី3បន្ទាប់វែងខ្លីហើយនៅប្រហោះដាំប្រហោះស្ពេចនេះមានខ្សែដៃគេកេះហ្នឹងក៏មានខ្សែក្បាត់ខ្សែអីចឹងណាយល់មកការត្រួងគ្រឿងការត្រួងសម្លៀកបំពាក់ហ្នឹងគឺថាមិនដូចព្រះរបស់យើងណាយល់មកយើងធ្លាប់ស្គាល់អញ្ចឹងរូបតាមការសព្វព្រះផងគឺថារូបសេចក្តីមកយើងអាចសន្និដ្ឋានអាចវិនិច្ឆ័យថាមិនមែនជារូបព្រះមិនមែនជារូបព្រះចុះមិនមែនជារូបព្រះជារូបអីរូបស្រីស្រីមកព្រះយើងក៏ដូចស្រីនេះតែអាត្មាទៅទៅវត្តតែមិនក៏ញាតិយងបាយគុំស្រីស្រីដែរមកពីយើងគ្រប់យូរយូរដល់ប្រវត្តិសាស្ត្រទៅបានអោព្រះប្រោះអញ្ចឹងយើងអាចសន្និដ្ឋានបានថារូបនេះមិនមែនជាព្រះទេអាចជារូបទេប្រណមអាចជារូបព្រះពោធិសត្វឬក៏អាចជារូបព្រះដែរទៅតាមរចនាបថនៃប្រទេសរបស់គេណាយំហ៎កៃលោប្រទេសរបស់គេហ្នឹងគេឆ្លាក់រូបព្រះអញ្ចឹងហើយយើងមិនដឹងក៏ថាបានណាយំហ៎ដល់ជំពូខ្មែរជំពូថៃជំពូភូមាអីស្រីលង្កាអីយើងមិនឃើញរូបអញ្ចឹងទេណាយំហ៎ទោះបីជារូបព្រះសិលាមេត្រីដែលកំពុងតែទ្រង់គ្រឿងក៏ប៉ុន្តែក្រុមរេនឹងក៏មិនមានរូបអញ្ចឹងដែរណាយល់មកចឹងយើងត្រូវស្គាល់យើងត្រូវស្គាល់រូបព្រះនឹងណាយល់មកបើគេហៅថាបដិមាបើបដិមាគឺរូបព្រះហើយយើងគោរពបូជាថារូបនឹងរូបព្រះឬក៏មិនមែនជាព្រះយល់មកចម្រើនពរញោមប៉ុណ្ណឹងតទៅនេះសូមលើកយកពុទ្ធមកសំដែងបន្ថែមទៀតដើម្បីគម្រប់ពេលវេលាតម្រូវតាមរៀងរាល់ថ្ងៃសិលផងដែលតែងតែលើក
យករឿងមកសម្ដែងចែកជូនដល់ញាតិញោមពុទ្ធបរិស័ទជាទីស្ដាប់ដើម្បីពិចារណាសូមលើកយករឿងវណ្ណៈបាលបុត្រវណ្ណៈប្រែថាព្រៃបាលៈប្រែថារក្សាហើយបុត្របដសោតជើងរឬក៏តជើងតនឹងប្រែថាកូនអីយ៉ាងមករឿងវណ្ណៈបាលបុត្រនឹងគឺជាបរោះម្នាក់ដែលជាអ្នករសាប្រីជាមេនៃមនុស្សដតីដតីទៀតជានាយកនៃមនុស្សដតីដតីទៀតចំនួន500នាក់គាត់ជាប្រធានគេជាមេគេជានាយកគេដែលមានកូនចៅនឹង500នាក់នៅក្នុងក្រុងពរិណស័យមានព្រះរាជាមួយអង្គព្រះនាមព្រះបាទព្រហ្មទត្តហើយវណ្ណៈបាលបុត្រនឹងកើតនៅក្នុងក្រុងពរិណស័យហ្នឹងហើយគាត់នឹងជាព្រះពោធិសត្វព្រះពោធិសត្វហ្នឹងគឺជាសត្វចាប់កំណើតដែលមានការសាងសំសងបុណ្យបារមីច្រើនហើយមានប្រាថ្នាដើម្បីត្រាស់ដឹងជាពុទ្ធគឺព្រះសម្មាសម្ពុទ្ធព្រមគ្រូនិយាយនឹងកាលនោះព្រះអង្គទ្រង់កើតជាព្រះពោធិសត្វព្រះនាមវណ្ណៈបាលបុត្រគាត់និងបរិវាររបស់គាត់500នាក់ហ្នឹងរស់នៅក្បែរព្រៃហើយរកស៊ីចិញ្ចឹមជីវិតដោយការជូនអ្នកដំណើរឆ្លងព្រៃនឹងចេញចូលចេញចូលព្រៃនឹងហើយថ្ងៃមួយមានបរិសម្នាក់ឈ្មោះសัทហវៈសัทហវៈគាត់នឹងជាប្រធាននៃជួនដតីដតីទៀតចំនួន500នាក់មានន័យថាគាត់មានបរិវារ500នាក់ឯទាំងអគ្នានឹងជាអ្នកបរទេសដឹកសម្ភារៈផ្សេងផ្សេងយកទៅលក់ដើម្បីយកចំណេញមកចិញ្ចឹមជីវិតចិញ្ចឹមគ្រួសារសัทហវៈនឹងក៏ជាប្រធាននៃក្រុមទាំង500នាក់ហ្នឹងបរទេសទៅដល់ព្រៃហ្នឹងហើយទៅដល់ព្រៃហ្នឹងទាំងអគ្នានឹងឃើញព្រៃកាលណាក៏មានការភ័យខ្លាចអត់ហ៊ានចូលទៅអត់ហ៊ានឆ្លងព្រោះតែមានព្រៃមានអីយំសត្វមានសត្វសាហាវតែមានព្រៃមានសត្វមានចៅហើយសត្វហ្នឹងសាហាវមែនប៉ុន្តែសាហាវជាងគេគឺអីយំចៅខ្លាសាហាវជាងគេគឺចៅ500ណាយំមកមកខ្លាអីជាសត្វយើងច្រើនអ្នកយើងអាចរួមគ្នាទៅសត្វហ្នឹងអាចខ្លាចយើងបានហើយយើងមានសពាវុធឯផ្សេងផ្សេងការពារតែបើមនុស្សហើយមនុស្សនឹងសាហាវយួងខ្នងជាចៅ500ផងនឹងពិបាកការពារពិបាកជាងសត្វហ្នឹងយល់មកអញ្ចឹងគាត់អរិយឆ្លងទៅ
មានគ្នា500នាក់ហើយឲ្យយើងឆ្លងទៅអញ្ចឹងសាថៈអវៈហ្នឹងក៏ទៅពឹងព្រះពោធិសត្វពលាមនៅវៈបាលបុត្រហ្នឹងគេទៅពឹងហ្នឹងបានឲ្យរុយ1000កហាបណៈយល់មករុយ1000កហាបណៈនៅក្នុងគម្ពីរលោកថាឲ្យលុយ1000រៀលបណ្ណាថាមើលហើយពិចារណាមើលទៅរៀលជាលុយខ្មែរហើយរឿងជារឿងឥណ្ឌាហេតុអីក៏ឥណ្ឌាយកលុយខ្មែរលុយរៀលហ្នឹងទៅប្រើទៅវិញណាហើយលុយរៀលតែមិនកើតហ្នឹងណាអញ្ចឹងបើជាអ្នកសរសេរហ្នឹងសរសេរខុសអាត្មាក៏សន្មតថាកហាបណៈព្រោះបុរាណបុរាណកន្លងមកហ្នឹងតាមរឿងពុទ្ធសាសនាមានកហាបណៈហ្នឹងណាសាថៈអវៈនឹងបានជួលវេណបាលបុត្រនឹងឲ្យជូនដំណើរឆ្លងព្រៃនឹងហើយឲ្យលុយ1000បាទវេណបាលបុត្រនឹងបានលុយ1000បាទខ្លាហានមកលែងខ្លាចលែងភ័យធម្មតាគាត់ភ័យដែរខ្លាចដែរចៅយល់មកតែគាត់បានលុយលុយច្រើនគាត់លែងភ័យចឹងក៏សម្រេចចិត្តជូនអ្នកបរទេស500នឹងឆ្លងព្រៃជូនទៅម្នាក់ឯងហើយជូនទៅម្នាក់ឯងចង់បានលុយទៅម្នាក់ឯងចាំគ្រួសារឪពុកកូនហើយនាំអ្នកបរទេស500អ្នកឆ្លងកាត់ដងព្រៃទៅចៅក៏ដឹងដឹងក៏នាំគ្នាពួនដើម្បីផ្លន់យកត្រកសម្បត្តិអ្នកជំនួញទាំងអស់ហ្នឹងហើយបរទេសទៅដល់កន្លែងដែលចៅពួនចាំផ្លន់ហ្នឹងពេលចៅចេញពីព្រៃមកម្ចាស់រទេសហ្នឹងលោតចេញពីរទេសហ្នឹងចូលទៅក្នុងព្រៃអស់ក៏នៅតែវណ្ណៈបាលបុត្រម្នាក់ឯងអញ្ចឹងវណ្ណៈបាលបុត្រហ្នឹងបានស្រែកបានស្រែកឲ្យឮឮខ្លាំងខ្លាំងហើយក្នុងគម្ពីរហ្នឹងប្រាប់ថាសំឡេងគាត់ហ្នឹងដូចជាសំឡេងសូរៈសៃអានិតមានន័យថាសំឡេងគាត់ដូចជាសំឡេងតោសំឡេងតោតោគឺជាស្ដេចនៃសត្វនៅក្នុងព្រៃនោះយល់មកសត្វអីក៏តោឆ្នាំបាទតោហើយមានខ្លាចដែរណាមានតែគេខ្លាចតោអូហើយសំឡេងតោតែស្រែកទៅគឺសត្វអីទៅខ្លាចអញ្ចឹងសំឡេងវណ្ណៈបាលបុត្រហ្នឹងគាត់ស្រែកទៅគឺធ្វើឲ្យចោលទាំង500នឹងខ្លាចអូហើយគាត់វាយព្រៃវាយអវ័យដែលនៅក្បែរគាត់ហ្នឹងធ្វើជាសំឡេងហើយក្លាហានគ្រប់បែបយ៉ាងទាំងអស់ចៅទាំងអស់ស្ដាប់លឺគ្រប់យ៉ាងក៏ខ្លាចក៏រួចចេញអស់ទៅអូរួចចេញអស់ទៅម្ចាស់រទេះហ្នឹងពេលដែលចៅរួចចេញអស់ទៅរួចចេញពីព្រៃមករទេះគ្រៀងរៀងខ្លួនហើយក៏បរទេះមកតរទៀតទៅអូរួចឆ្លងព្រៃនឹងខត់ទៅទៅដល់ទីសុកសែងសានហើយសាថៈថាវៈហ្នឹងក៏សួរអ្នកបាលបុត្រតាចុះហេតុអីក៏អ្នកឯងខ្លាហានមិនណា
ណែឯងក៏ហ៊ានម្លេះក្លាហានម្លេះធ្វើឲ្យចោល500អ្នកនឹងខ្លាចរហូតដល់រត់ចេញអស់ហើយអាចជួយសង្គ្រោះយើងទាំងអស់គ្នាបានយើងដឹងថាហេតុអីបានជាគាត់ក្លាហានហ្នឹងយើងគាត់ហ៊ានព្រោះតលុយយំណាអូមានអីទៀតយំមានធម៌ឯខ្លះនៅក្លាហានមានគំនិតហើយប្រតិបត្តិធម៌ឯខ្លះនៅក្លាហានយើងចង់គ្នាថាព្រោះតលុយមកក្លាហានបើយើងមើលទៅអ្នកដែលលោកលួនអ្នកដែលគិតតែពីលុយអ្នកនឹងមិនសឹងក្លាហានទេពីព្រោះអីហ្នឹងហើយតែបែរងាប់ទៅបាត់លុយទៅពីណាអ្នកចាយលុយនេះស្រឡាញ់លុយជាងាប់តែងាប់អញ្ចឹងរកទៅផ្លូវរួចណាខ្ញុំខ្ញុំចឹងទីល្បិចបោកប្រាស់គេទាំងម៉េចឲ្យតែខ្លួនឯងជួបអង្គសក់ធំធំគ្រោះថ្នាក់អ្នកទាំងលុយគឺផ្លែងាប់ណាហើយងាប់ទៅអស់បាត់លុយបាត់លុយខាងឆ្កែព្រះពុទ្ធិស័កវិញអ្នកបាល់របស់ហ្នឹងគាត់មានអីចឹងគាត់មានរិទ្ធមានសិលមានមេត្តាមានធម៌កំហុយគេស្លាប់ទីហ្នឹងបងឲ្យតែមានកតញ្ញូមានមេត្តាធម៌ទៅបងវិញអ្នកបាល់របស់ហ្នឹងគាត់ប្រាប់ទៅសាធៈអវៈហ្នឹងទៅវិញថាធម្មតាជានិយុជួនទាំងឡាយធម្មតាជាមេដឹកនាំគេអ្នកដែលដឹកនាំគេហ្នឹងណាត្រូវមានធម៌6យ៉ាងត្រូវមានធម៌6យ៉ាងខ្ញុំខ្ញុំដឹងធម៌អីណានាយកៈជួនជាអ្នកដឹកនាំអ្នកដតីហ្នឹងត្រូវមានធម៌6យ៉ាងគេហៅថានាយកៈធម៌ណាខ្ញុំនៅក្នុងរឿងហ្នឹងធម៌6ហ្នឹងទី1ទី1អត់ខ្លាចស្លាប់ហ៊ានលះបង់ជីវិតមេដឹកនាំគេអញ្ចឹងអត់ធម្មតាមេដឹកនាំណាដែលជាមេដឹកនាំពិតប្រាកដអត់ខ្លាចស្លាប់ទេមេទាហានក៏ដល់អញ្ចឹងខ្ញុំមេមន់ក៏ដល់បែរតែមេមន់តែងប់អ្ហ៎មេមន់ការពារកូនអត់តែងប់ទេញោមមេទន់សាយក៏ដល់ម៉ែឪគេក៏ដល់ចឹងយំខ្លាចស្លាប់អត់ការពារកូនណាតែញោមជាមេគេណាណាជាម៉ែគេជាឪគេណាបើស្រឡាញ់កូនបាត់ប្រកាសណាខ្លាចស្លាប់អត់អត់ទេសុខចិត្តស្លាប់ខ្លួនឯងមានខ្លាចស្លាប់កូនទៀតបងអូហ្នឹងអត់ទៅនិយាយមនុស្សដែលរកញោមមិនយល់អាត្មាថាជាមេបាត់ប្រកាសញោមយល់ណាជាមេដឹកនាំបាត់ប្រកាសជាមេដឹកនាំល្អជាម៉ែល្អជាឪល្អត្រូវមានធម៌6យ៉ាងធម៌ទី1អត់ខ្លាចងាប់ទេចឹងណាឥឡូវញោមណាខ្លះដែររួចពីស្រុកខ្មែរចូលជំរំមានកំភ្លើងបាញ់ស្រោចដូចជាផ្កាដូចជាភ្លៀងហើយចោលកូនឯណាខ្លះអត់ចោលអត់ចោលខ្លួនឯងដើរក្រយម៉ែដើរមុនរួចទៅទូទូម៉ែមុននោះហ្នឹងហើយជាម៉ែពិតប្រាកដជាឪពុកប្រកាសចឹងយកអូហើយបើមានអីទទួលទានឲ្យកូនមុនឲ្យកូនមុនចឹងយកណាមកឪពុកប្រកាសអញ្ចឹងនេះកាជួនគឺអ្នកដឹកនាំមហាជួនពុកប្រកាសហ្នឹងគឺថាអត់ខ្លាចងាប់ទេហ៊ានលះបង់ជីវិតអឺ
នឹងធម៌ទី1ទៅយកធម៌ទី2ហ៊ានលះបង់ប្រយោជន៍តខ្លួនប្រយោជន៍តខ្លួនហ៊ានលះបង់នេះដូចយកយ៉ាងត្រៀមថាពោធិសត្វនឹងគេឲ្យលុយ1000កហាបណៈនឹងព្រោះតែចង់បានលុយហ្នឹងមិនមែនទេហ៊ានលះបង់លុយនឹងទៀតណាគេលះបង់លុយនឹងទៀតណាគេ500ឯងតែម្នាក់ឯងនិយាយថាលោកមានហិតក្រិតមានពោធិសត្វលោកមានសិលផងហ៊ានលះបង់លុយហ៊ានលះបង់ប្រយោជន៍តខ្លួនហ្នឹងនឹងធម៌ទី2ធម៌ទី3គឺតស៊ូមិនមែនឃើញឧបសគ្គតូចធំមករត់ចោលអ្នកដន្ទីមែនទេអត់មានរួចចោលទេនៅវិឈរមុខនឹងឧបសគ្គនៅវិឈរមុខនឹងរឿងរ៉ាវដោះស្រាយឧបសគ្គដោះស្រាយរឿងរ៉ាវហ្នឹងនឹងធម៌ទី3ធម៌ទី4អត់ធ្មត់អត់ធ្មត់ទ្រាំលំបាកគ្រប់បែបយ៉ាងទាំងអស់មិនខ្លាចនឹងការលំបាកទេអត់មានខ្លាចការលំបាកទេគេរួចចោលអស់លីនឹងនេះឯងចូលតាមលំបាកប៉ុណ្ណាលំបាកខ្លាំងណាស់ចាំហើយគាត់អត់ធ្មត់ទ្រាំដើម្បីដោះស្រាយបញ្ហាដែលប្រឈមមុខទាំងអស់គ្នានឹងធម៌ទី5ក្លាហានចាំយល់មកក្លាហានបើក្លាហានណាក្លាហានគឺថាហ៊ានណាស់មកអត់មានខ្លាចណាយទេណាយ500ក៏ដោយគាត់តែម្នាក់ឯងទេជាមិនធំមុខជាប្រើល្បិចគ្រប់យ៉ាងទាំងអស់ដែលគាត់មានក្លាហានហើយធម៌ទី6ធម៌ទី6គឺមិនប្រចាំគេបើអត់មានប្រចាំពីណាទេការងារនឹងចាំតែនេះធ្វើការងារនោះចាំតែនេះធ្វើហើយថាប្រពន្ធប្រចាំប្តីប្តីប្រចាំប្រពន្ធចឹងយកចឹងទៅការកើតអត់កូនពីរបីនាក់ប្រចាំគ្នាប្រចាំបងធ្វើបងចាំអូនធ្វើបងចាំអាក្រាងធ្វើយ៉ាងចប់ចាំឡើងនៅនឹងតែយល់មកអត់ប្រចាំគ្នាទេអញ្ចឹងធម៌ទាំង6ហ្នឹងដែលធ្វើឲ្យបើអ្នកបាលបុត្រហ្នឹងបានជោគជ័យនៅក្នុងការការពារនៃប្រទេសទាំង500នាក់ហើយឈ្នះនៅចៅ500 500នាក់មានធរទាំង6ហ្នឹងយកមានធរទាំង6ហ្នឹងធរហ្នឹងសម្រាប់មេដឹកនាំបិទប្រកាសយល់យើងអាចឃើញនៅក្នុងសង្គមបិទប្រកាសហ្នឹងគឺចឹងធរហ្នឹងមិនព្រះសម្មាសម្ពុទ្ធជាអ្នកបង្កើតណាធរហ្នឹងវាមាននៅណាណាពីមាននៅក្នុងជីវិតយើងរាល់គ្នាណាយកតែយើងបានមើលបានពិចារណាអត់ដឹងធ្លាប់ធ្វើម៉ែគេធ្លាប់ធ្វើឪគេតែធ្លាប់ចាំកូនធ្លាប់កម្លាំងកូនធ្លាប់ការពារកូនប៉ុន្តែមិនបានពិចារណាអត់ឃើញថាធាត់ខ្លួនឯងនឹងមានអីយល់មកឥឡូវយកមានធម៌មកមានតែអស់នឹងអីយាយយកមានធម៌មកយកប្រុសយកប្រុសប្រុសចាំរួចចោលកូនយល់មកយើងតែតែតែណាឯងមួយកូនឆ្លាប់មួយជាមួយកូនណាមកប្រុសប្រុសចេញជាមួយត្រង់មួយទៀតណាគេមើលឃើញថាណាម៉ែឪពិតប្រកាសណាម៉ែឪពិតប្រកាសណា
នៅណាជានាយកពិតប្រកបជាមេដឹកនាំពិតប្រកបយើងមើលឃើញដល់សាខោទាំង6នោះយើងមកជារៀនពីព្រឹត្តិការណ៍នៃពុទ្ធសាសនានឹងធម៌ទី1ជាលះបង់ជីវិតខ្លួនឯងធម៌ទី2ជាលះបង់ទ្រព្យសម្បត្តិប្រយោជន៍ដល់ខ្លួនឯងធម៌ទី3តស៊ូធម៌ទី4អត់ធ្មត់ធម៌ទី5ក្លាហានធម៌ទី6មិនប្រចាំឃើញមកមិនចាំនូវពិចារណាបាទចូលជាមេគេនឹងត្រូវប្រតិបត្តិធម៌ទាំង6ហ្នឹងឃើញមកគេព្រះពុទ្ធសាសនាបាទខ្ញុំសូមបញ្ចប់ពុទ្ធទេសនាប៉ុណ្ណឹងចុះហើយសូមប្រមូលនៅបនកសលគ្រប់បែបយ៉ាងទាំងអស់តែយត់យោមពុទ្ធបរិស័ទខំសាងសន្សំអមិសទានធម្មទានព្រះទានរសាសលទានលាព្រមទាំងផ្កាបានសាងសង់ផងក៏សូមអធិស្ឋានជួយដល់បព្វការីជួនរបស់យត់យោមគ្រប់គ្រប់គ្នាបព្វការីជួននៃវត្តជូតនារាមបព្វការីជួននៃខ្ញុំបកការណាស្មាធិផងដែរសូមអស់លោកទាំងអស់បានទទួលនៅផលអានិសង្ឃនៃការជិញអំពីបន់របស់យជូនិងខ្ញុំបកការណាស្មាធិថ្ងៃនេះសូមតាមទាំងអស់នៅក្នុងវិញ្ញាណវត្តអសង្សាទាំងចិត្តទាំងឆ្ងាយយ៉ាងណាក៏សូមបានទទួលគ្រប់គ្រប់គ្នាសូមបានរួចផុតអំពីទុក្ខគ្រប់យ៉ាងសូមបានកើតនៅក្នុងសុគតិភពកុំឲ្យខានឡើយបានសុខបានចម្រើនហើយក៏សូមឲ្យកាន់តែសុខកាន់តែចម្រើនតទៅទៀតហើយយ៉ាងទៀតក៏សូមយកយើងពុទ្ធបរិស័ទទាំងអស់សូមបានប្រកបពុទ្ធធម៌ទាំងឡាយបុណ្យប្រការព្រះយុបណៈសុខតលៈព្រមទាំងសម្បត្តិ៣ប្រការមនុស្សទេវតាព្រះនិព្វានយកយើងប្រាថ្នានូវសម្បត្តិមួយណាក៏សូមបានសម្រេចដោយសេចក្តីប្រាថ្នាទៅបីអខានឡើយអូត្រមានគេណវន្តេហំបតតំសុំវរតតមានពុទ្ធេយោកាលីតោទូសោពុទ្ធោកាមតោតំមេមេមអូត្រមានគេណវន្តេហំបតចតុវិធានវរំធម្មេយោខ្ញុំទៅហើយព្រះគុណហើយសូមសច្ចាអូទិញផលនៃណាជូនមេត្តាបៃតាខ្ញុំជីដូននិងជីតាគ្រូអាចារ្យទាំងតូចធំញាតិមិត្តគ្រប់នេះគុំមកជួបជុំទទួលផលដែលកូនចៅបានធ្វើនៅអំពើជាកុសលសូមទៀនឲ្យបានដល់ទួមន្តថ្ងៃយ៉ាងណាកុសលទាំងអស់នឹងសូមទីពឹងលើទេវតាសូមមាន
ានចិត្តមេត្តានាំផលលាភទាំងអស់នេះទៅជូនឲ្យខ្ញុំផងដោយបំណងកុំស្មៃស្វែងថាកូននៅឯណេះមិនប្រហែលបញ្ជូនមកសូមមានចិត្តរីករាយដោយសប្បាយទទួលយកសូមចៅបានលៃលោកបញ្ជូនមកលោកគ្រូគ្នាដើម្បីសោយកំសាន្តសូមឲ្យបាននៅសុខជាសូមចៅទាំងអស់គ្នាបានបូជាជូនទៅលោកសូមឲ្យអ្នកទាំងឡាយសុខសប្បាយទាំងអស់គ្នាកុំឲ្យមានរោគទាប្រងទាំងញៀនសាច់សន្តានចូលខំប្រឹងប្រព្រឹត្តសាងសច្ចរិតធម៌ឲ្យបានសប្តាហ៍ថ្ងៃសាសនាមានកុំធ្វើទៀនសិលភាវនាកើតមកក្នុងលោកីទាំងប្រុសស្រីមានវាសនាក្រុមរៀនសូត្រធម៌អាតនសាសនាព្រះទ្រង់ញៀនបាត់យើងមិនស្គាល់ផ្លូវនឹងកើតទៅព្រះនិព្វានជាទីសុខសែងសានលះបង់បានចាក់មុនទៅយ៉ាងកញ្ចិកោស្លាកម្មង កាតាពេងកិរិយាមមេមេកាយេណវិជ្ជាមេមេសាទិតេសេសុចតង កតង យេសាតាសញ្ញិណោអន្តយេយាសាតាអសញ្ញិណោកតង បុញ្ញផលំ មៃហំសាគីប្រវន្តុទេយេតង កតង សវិតិតំ ត្រិណំ បញ្ញាផលំ មយាយេចតាកណិជាណន្តិទេវាវន្ធានិវេទយំសាពេលោកំហេយេសន្តាជីវន្តាហារហេតុកាមេលុញ្ញំពុជ្ជនំសាផងតមែមែចេតសាសេកម្មកុសលឯណាដែលជាការអាស្រ័យមកយើងខ្ញុំបានកសាងដោយជាកាយវាចាចិត្តកុសលទាំងអស់នេះអាចជួយបងជួយបងខិតនាំសັນឲ្យជាប់ចិត្តថាណៃនីថាអូនដំសັນណាមានសញ្ញាមនុស្សទេវតាឬអិនព្រំតែមានសត្វតូចធំព្រមទាំងសំអត់សញ្ញាសូមបានចំណែកបុណ្យដែលជាគុណដ៏អស់ថ្លៃខ្លាំងយើងខ្ញុំបានរាជនាចាក់ចាញ់ការកុសលនឹងម្យ៉ាងទៀតសត្វឯណាថ្ងៃអស្ចារ្យខ្ញុំបានដឹងសូមទេវតាទៅប្តឹងឲ្យដំណឹងយ៉ាងនេះថាអ្នករាជជននៅឯនោះស្រីឬប្រុសផាត់ជ្រះខ្លាំងក៏សាងវត្តកិរិយាវត្ថុជាផ្លូវឆែកឆាយហើយទីអត់ទឹងផលឲ្យបានដល់អ្នកទាំងឡាយចូលមានចិត្តស្រស់ស្រាយបំទុនកាយទទួលយកសັບលោកទាំងអស់នោះដ
ើតបានរួមតរៀងមកដោយបានបរិញ្ញោក្នុងអាហារលើព្រោះបានសន្តិ